យើងកើតមកឋានសួគ៌លោកប្រងប្រទានអោយើងកើតមានជីងចនដោយការជួចត់បងអើយអន់ធន់សូត្រងខិនខំធ្វើការចិញ្ចឹមដងរៀមបងមិនអោយសៅមកសៅមកហងចិនដានឹងគ្នា